សូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនលោកលោកស្រីនិងកញ្ញាទាំងអស់ជាទីគោរពជាទីមេត្រីនៅថ្ងៃនេះដែរនឹងខ្ញុំនឹងលើកយកព័ត៌មានសូមចូលរួមរំលែកទុកចារមកកញ្ញាសូដានីតាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងសន្តាប់រំលែកទុកផងតារាសម្ដែងកញ្ញាសូដានីតាជួបទុក ធំអ្នកម្ដាយមរណភាពមុននេះចាកាត់ចាស់ឈឺស្លាប់គឺជាច្បាប់នៃធម្មជាតិយ៉ាងណាក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំបំផុតទៅកាន់តារាសម្ដែងកញ្ញាសូដានីតាផងព្រោះមកដល់ថ្ងៃទី 31 ខែមិនិលឆ្នាំ 2021នេះនាងត្រូវបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ដែលត្រូវព្រាត់ខចា ព្រាត់ប្រះនឹងខានជប់មកគ្នារហូតនៅប៉ុន្មានម៉ោងមុនថ្ងៃទី 6 ខែមិនិលឆ្នាំ 2020នេះយើងបានឃើញថាតារាសម្ដែងកញ្ញាសូដានីតាបានបង្ហោះសារយ៉ាងកំសត់មួយតាមរយៈករណី Facebook ផ្ទាល់ខ្លួនដែលមានឈ្មោះថាសូដានីតាក្នុងខ្លឹមសារថាគាត់ កាត់អាយុកូន 5 ឆ្នាំ 10 ឆ្នាំក៏បានឬរហូតចាំជុំជាមួយនឹងកូនក៏បានកូនមិនទទួលបានទេនៅការបាត់បង់ម៉ាក់បែបនេះក្រោកឡើងណាម៉ាក់កូនរកការព្យាបាលអស់ហើយទោះថ្លៃប៉ុណ្ណាប៉ុន្មានពាន់ដុល្លារក៏មិនអីដែរក៏កូនស៊ូដើម្បីម៉ាក់កំសត់ម្នាក់នឹងគ្រួសារមួយនេះ มันฮอตเตมะกุมទៅចោលកូនកូនហត់មានអ្នកណាចាស់ខ្ញុំទោះកូនអត់មានអ្នកណាអោបកូនក៏ក្តៅជាងអ្នកម៉ាក់អោបកូននោះទេក្រោកឡើងណាម៉ាក់កុំខ្លាចកូនហត់កូនអស់លុយច្រើនដោយសារតែម៉ាក់អីជីវិតមួយនេះម៉ាក់ឲ្យកូនបានកូនមិនខ្លាចនឹងជាសាច់ ហេតុចាដាច់សាច់ដាច់ឈាមឲ្យអ្នកម្ដាយវិញទេលុះមិនប៉ុន្មានម៉ោងផងក្រោយមកស្រាប់តែមហាជនគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនទោះពីបានដឹងព័ត៌មានថាអ្នកម្ដាយជាទីស្រឡាញ់របស់កញ្ញាសូដានីតាដែលមាន ចាបានសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យសង្គ្រោះបន្ទាន់ពេលនេះគាត់បានទទួលមរណភាពទៅហើយយោងតាមរូបថតជាច្រើនសន្លឹកដែលបានចែកចាយនៅក្នុងបណ្ដាញសង្គម Facebook អំពីមរណភាពរបស់អ្នកម្ដាយតារាសម្ដែងសូដានីតានេះគឺក៏គេក៏បានមានមហាជនរួមទាំងក្រុម មិត្តភ័ក្ដិអ្នកសិល្បករជាច្រើនអ្នកបានផ្ញើសារចូលរួមរំលែកទុកទៅកាន់ក្រុមគ្រួសាររបស់កញ្ញាផ្ទាល់ផងដែរសូមបញ្ជាក់ថាសម្រាប់បងប្អូនដែលមានបំណងចង់ទៅចូលរួមពិធីបុណ្យសពនេះគឺអាចទៅចូលរួមបានដែលកម្មវិធីបុណ្យនឹងប្រារព្ធធ្វើនៅផ្ទះប្អូនស្រី សូដានីតាផ្ទាល់នៅក្នុងបុរីពេញហួតផ្លូវជាសុផារ៉ាជាប់បុរីវិមានភ្នំពេញ ចាបងម៉ែបងប្អូនចាឃើញថាតារាថ្ងៃទី 6ទទួលចាម៉ាក់ម៉ាក់ប៉ាអ៊ំចាក៏ទៅថ្ងៃទី 6តារាតារាដូចជាទទួលនៅភាពសោកសៅច្រើនគ្នាណាបងម៉ែបងប្អូនថ្ងៃ 36នេះដូចជា 6នាក់ទៅហើយចា ចាសនេះខ្ញុំក៏សូមចូលរួមរំលែកទុកដល់កញ្ញាផងដែរហើយក៏សូមឲ្យបងប្អូនទាំងអស់ជួយចុច Subscribe សញ្ញាកណ្ដឹងឡើងនឹងស្យាដើម្បីទទួលបានព័ត៌មានថ្មីៗចាសសូមអរគុណសូមជម្រាបលា